មន្ត្រីសង្គមសិវិលខាងការខ្លួមមើលសិទ្ធិពលរដ្ឋនៅកម្ពុជាព្រមានថាការចាប់សកម្មជនបារិថានសកម្មជនសិទ្ធិមនុស្សពីសំណាក់អាជ្ញាធរកម្ពុជាត្រូវពលរដ្ឋមើលឃើញយ៉ាងច្បាស់ថាគឺជារឿងអយុត្តិធម៌បន្ទាប់មកជាអាជ្ញាធរកម្ពុជាព្យាយាមបិទបាំងនិងបោកប្រាស់បំផ្លេកការពិតយ៉ាងណាក្តៅការអះអាងនេះត្រូវបានបន្ទោបពីអង្គការសង្គមសិវិលនិងសមាគមជាច្រើននៅកម្ពុជាបន្តអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងសកម្មជនបារិថាន និងសកម្មជនដតេយទៀតនៅដើមសប្តាហ៍នេះនយោបាយប្រតិបត្តិលេមីឈិមមណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សលោកមឿនតូឡាបានប្រាប់សារព័ត៌មានរបស់ Cambodia Daily នៅថ្ងៃទី16ខែសីហានេះថាការធ្វើយុទ្ធនាការឲ្យមានការដោះលែងអ្នកទូម្នាក់សកម្មការទាំងអស់នោះគឺជារឿងត្រឹមត្រូវនិងជារឿងដែលគួរធ្វើព្រោះថាសកម្មជនទាំងអស់នោះធ្វើសកម្មភាពកន្លងមកស្របទៅនឹងសិទ្ធិពលរដ្ឋដែលមានចែងក្នុងរដ្ឋធម្មនុញ្ញតែប៉ុណ្ណោះមិនបានបង្កចលាចលដល់សន្តិសុខសង្គមឲ្យមានភាពវឹកវរនោះទេ លោកអាងថាងថាការចាប់ខ្លួនសកម្មជនបារិថានិងសកម្មជនសិទ្ធិមនុស្សទាំងអស់នោះបានបញ្ហាញឲ្យឃើញពីការអណវត្តច្បាប់បញ្ច្រះពីក្រុមសាររដ្ឋធម្មនុញ្ញនិងក្រុមសារនៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសរបស់អញ្ញាធរខ្វាយគណៈរដ្ឋថាភិបាលកម្ពុជាបានចោទហត្ថលេខាទទួលស្គាល់កិច្ចប្រឹងប្រែងនេះតាំងពីឆ្នាំ1991មកម្លេះលុបលឿនដុល្លារមួយជាថាដោយសារតែការអណវត្តច្បាប់ដែលផ្ទុយពីស្មារតីនៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសជាច្បាស់លឿនច្រានសារបែបនេះឲ្យតឹបធ្វើឲ្យប្រ ទៅប្រទេសដែលជាម្ចាស់ហត្ថលេខីដូចជាសហរដ្ឋអាមេរិកដើមចិត្តតែដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាក្នុងក្នុងបំណងជំរុញឲ្យមានការគោរពនៅរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងនេះដើម្បីធានាបាននៅសិទ្ធិពលរដ្ឋដោយគ្មានការរំលោភបំពានបន្ថុស អង្គការសង្គមសីលនៅនឹងសហគមន៍ជាច្រើនដែលធ្វើការលើវិស័យសិទ្ធិមនុស្សបានធ្វើយុទ្ធនាការជាលើកទី2នៅថ្ងៃទី16ខែសីហាឆ្នាំ2021នេះដើម្បីជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងសកម្មជនបារិដ្ឋានសកម្មជនសិទ្ធិមនុស្សជាពិសេសប្រធានសហភាពសហជីពកម្ពុជាលោករងឈុនដើម្បីឲ្យពួកគេមានសេរីភាពពេញលេញឡើងវិញអង្គការសង្គមអង្គការសមាគមដែលបានរួមគ្នាធ្វើយុទ្ធនាការស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជា ដោះលែងសកម្មជនដើម្បីសង្គមទាំងអស់នេះរួមមានអង្គការតម្លាភាពកម្ពុជាសមាគមបណ្ដាយុវជនកម្ពុជានិងសមាគមសម្ព័ន្ធសហគមន៍ស្រុកអង្គរកម្ពុជាជាដើមស្របពេលដែលអ្នកតំណ目នេសការទាំងអស់នោះត្រូវបានតឡាការកម្ពុជាឃុំខ្លួនតាំងពីអំឡុងឆ្នាំ2020ក្រោមបទចោតពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្តពីពួកគេបានតវ៉ាទាមទារសិទ្ធសេរីភាពជូនពលរដ្ឋរងគ្រោះនៅពេលនោះ កាលពីថ្ងៃទី10ខែសីហាឆ្នាំ2021អង្គការសង្គមសិវិលទាំងអស់នេះបានអះអាងថាយុទ្ធនាការស្នើសុំឲ្យដោះលែងសកម្មជនដើម្បីសង្គមទាំងអស់នោះនឹងធ្វើរហូតមុននិងតិវីសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំ2021មកដល់ស្របពេលដែលតឡាការកម្ពុជាបានសម្តែងថានឹងបើកសវនាការរបស់ពួកគេនៅចុងខែសីហាឆ្នាំ2021នេះជុំវិញបញ្ហានេះមេត្រីច័ន្ទខ្ពស់របស់អង្គការខ្លោມືសិទ្ធិមនុស្ស ប្រជាម دب អឌបនអាស៊ីលោកフェរូប៊ឺតសិនធ្លាប់បានឫគុណក្នុងសម័យប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិលេខទី45កាលពីចាំកាលពីចុងឆ្នាំ2020ថាការចោទប្រកាន់របស់អាញាធរកម្ពុជាលើសកម្មជនសិទ្ធិមនុស្សទាំងអស់នោះគឺជារឿងគឺជាការប្រើរប្រាស់បတ်បញ្ញត្តិនៃក្រមប្រតិទានមិនត្រឹមត្រូវដើម្បីការពាររដ្ឋាភិបាលជាជាងការធានានូវសិទ្ធិបញ្ចេញមតិដោយសន្តិវិធីរបស់ពលរដ្ឋ